គាត់ថាឯណាចើមខ្ញុំថានេះចើមហើយគាត់ថាអីចើមគាត់ទៅឃើញក្នុងទូទួតែពេលមើលផ្ទាល់ពាក់សក់ចឹងគូភ្នែកចឹងពុកមាត់ចឹងដូចឆ្កែម៉ែ ឆ្កែម៉ែ វាយវាបង អាឡប់ភ្លើភ្លើឯងយូរយូរមើលងាយអញឆ្កែអាឡប់ អីឯងមើលឆ្កែចឹងអី ឆ្កែចឹងចុះ អញមើលងាយគាត់មែនហ្មង មើលងាយអញឯង ឯងឈួតជា ឈួតជាឯង មើលមកគាត់ឆ្កែ មួយឆ្កែ ឆ្កែមកចឹង មកចឹង ឆ្កែមិនមកចឹងទេ មិនមកចឹងទេ ឆ្កែស្អាតជាងនឹង ស្អាតជាងនឹងឆ្កែអូយអាពាក់មី ដាវាដា អាគ្រឿនអាក្រាំឲ្យដេកតាយដេកម៉ាក់លេងអានេះគេជ្រាប ស៊ីដាមៀងបងអូនយំរឿងអ្វីបានជាយំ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 ថ្ងៃអូនព្រួយរីងរៃខ្លាយខំធម្មតា គេឯងគេត្រឹមត្រូវបាត់គេត្រឹមត្រូវហើយមានលឿនហៅឯងពួកអាប្រកាន់ នេះអត់ដឹងអីសោះគេវាយដែរ វាដែរវាយគេដែរ ចំពោះក្បាលឯងមានលឿនហៅទេ ខ្ញុំលឿនមកយកមកហ្នឹង គេឯង អាចើមនិយាយនេះឲ្យទៅហៅអាប ទឺណាទឺ អញថាឲ្យវាឲ្យទូចាស់វាហៅអាបវាវាយយកជឿអញហើយរឹងដូចដែរអញ្ចឹង ពួកឯងនេះបានអញរើសមកនេះក្បាលពួកឯងនេះចឹង អីគេរើបានក្បាលពួកខ្ញុំអាបហ៎ តមាត់អាតមាត់ស្ដាប់មេឯងនិយាយឯងធ្វើអ្វីក៏ដោយត្រូវគោរពអញអញចំក្បាលពួកឯង ឯងចាំមើលចូលក្នុងឡានតួសាច់ហើយអូន លើឆាឲ្យវាយទៅលើឆាឲ្យមើលចូលក្នុងឡាន សត្វតែពូជវាទាំងអស់មានអាពាក់មីអាគ្រឿនអាក្រាន់សត្វតែពូជវាទេតិចទៀតវាយកឲ្យវាមកលេងទៀត ញ៉ែ ហើយលេងលេងបាយដល់អើ អីឪអញនឹងកឯងអី តមាត់ណាតមាត់យ៉ាយ៉ា អឺ អាកពើ និយាយគ្នាក្រោយឆាបឯងឲ្យតែអាមិនវាយ ហើយ វាយវាយវាយ អញចង់វាយឯងមិន ហើយកាត់លុយឯងឡើយ កាត់ទៅហើយកាត់ទៅ ហើយសល់20រៀលឯងសល់10រៀលទេអត់មានបាន100ទេទៅពាក់អញ50វិញ បាទលេស៊ី ហើយចាំមើលចូលក្នុងឡានហើយណែបងប្អូនស្អែកចាំមើលកាសែតនេះជើមត្រូវបានគេវាយទម្លាក់ពលឺឡាននៅមកដូមកដេញណែស្អីគេស្រែអំបិល ដោយគ្មានមូលហេតុ ឆាវាយទៅឯង នេះបងបងខ្សែតិច អាគ្រឿនល្អកំណើត ក្តៅកាហាយហ្នឹងគាត់ដាក់ខ្សែចាក់ទៅចាក់លឹកហ្មង អឺអញពឹងក្តៅមុខក្តៅមាត់ ឃើញចាក់ឃើញចាក់អេ អឺចាក់ណាស់អើយ ចាក់ស្រួលទេហ្នឹងអាហ្នឹងខ្ញុំទិញមកជូតបែកជើងខ្ញុំតា សំមុខអា អាកាច់អញខំទៅជូតមុខ ចើម ហ៎ មកវិញក្មេងក្មេងសួរ អឺសួរតែមិន គេថាបងបាប៊ីអញ្ជើមកអញ្ជើម អឺអញអញថាអញ ខ្ញុំខ្ញុំថាមកតាគាត់ថាឯណាចើមខ្ញុំថានេះចើមហើយគាត់ថាអីចើមគាត់ទៅឃើញក្នុងទូទួតែពេលមើលផ្ទាល់ពាក់សក់ចឹងគូភ្នែកចឹងពុកមាត់ចឹងដូចឆ្កែម៉ែ ឆ្កែម៉ែ វាយវាបង អាឡប់ភ្លើភ្លើឯងយូរយូរមើលងាយអញឆ្កែអាឡប់ អីឯងមើលឆ្កែចឹងអី ឆ្កែចឹងចុះ អញមើលងាយគាត់មែនហ្មង មើលងាយអញឯង ឯងឈួតជា ឈួតជាឯង មើលមកគាត់ឆ្កែ មួយឆ្កែ ឆ្កែមកចឹង មកចឹង ឆ្កែមិនមកចឹងទេ មិនមកចឹងទេ ឆ្កែស្អាតជាងនឹង នឹងឆ្កែស្អាតជាងនឹង ចេះចេះចេះនាំគ្នាហៅបងមុខដូចឆ្កែ ហើយវាយហៅខ្ញុំមកអីចុះ ឡប់ឡប់ពួកអាភ្លើអញហៅឲ្យបញ្ចេញលួចឯងមិនមកធ្វើមកឈរដើរលើផ្លែលើចឹងច្រៀងអញស្ដាប់ឡា អឺខ្ញុំចេះច្រៀងទេអាក្រានច្រៀងទៅ ចេះ អា3ក្បាលអាណាមុនក្បាលនេះ ចានេះច្រៀងបងស្ដាប់ហើយ ឯងធ្វើសំគុណអញតិចមក ច្រៀងបាត់អី ច្រៀងបាត់អីក៏ដោយតាក់ទងនឹងចៅ អើច្រៀងបាត់អីពាក់ព័ន្ធនឹងចៅរបស់យើង អារបស់យើង តើច្រៀងស៊ីមកបែរនេះ បាត់អីទេនេះ បាត់អីក៏បានដែរតែដល់ចៅ បាទបត់នេះដែរដើម្បីរំលឹកអនុស្សាវរីយ៍ល្អល្អដែលខ្ញុំបានជាប់គុកពីមុនមកហើយធ្លាប់លួចគេទៅគេវាយគេតាមទាន់គេវាយបែកក្បាលអីចឹងទៅដើម្បីរំលឹកអនុស្សាវរីយ៍ទាំងអស់នេះសូមផ្ញើជូនបទចម្រៀងទាំងអស់នេះជូនទៅដល់បងបងតែ ខ្ញុំផ្ញើទេបង អើញ៉ា ញ៉ើញ៉ើទៅ លឿនលឿនឆាលឿន បងបងដែលជាចោលទាំងអស់មានមកទេ បងចោលចោលលើកដៃ នេះយើងចាំណានេះយើងចៅយើងមានសង្ឃឹមហើយចៅយើងមានសង្ឃឹមហើយ អញទេមិនមិនគ្នាអញទេអាឡប់ ដូចដូចមិនគ្នាយើងទេមិញណា ជ្រើជ្រើ ហើយផ្ញើជូនឲ្យបងជើម អើញ៉ាជូនអញល្អអត់ដល់បន្ទុក បត់មានចំណងជើងថាមាននាងកធុញគ្មាននាងកធុញ អេតាបាត់មនិតអី អាមនិត ជ្រៀងគោកជ្រៀងគោកបាច់លេងភ្លេងអីអាឲ្យជ្រៀងគោកឲ្យជ្រៀងក្នុងសមុទ្រឲ្យជ្រៀងស្រែករួចអី អាអូនអូននៅស្ងៀម បងខ្ញុំសុំច្រៀងហ៎បង ជ្រៀង ពីធ្វើចោលធ្លាប់គិតថាធុញចង់គិតឈប់លួចគ្រប់ពេលលួចមិនសូវជាបានទេប៉ុន្តែបានដេកគុកញឹករៀងដូចខ្ញុំក្រៅពីលួចមានតែនាំគ្នាដើរផឹកមិនថាល្ងាចថ្ងៃឬព្រឹកខ្ញុំផឹកឆ្ងាញ់ណាស់ក្លែមសាច់ឆ្កែធុញខ្ញុំណាស់មែនទេពេលដែលខ្ញុំលួចរាល់ដងពីបាក់ហាមកទេបងពេលហៅប៉ូលីសឲ្យមកចាប់ខ្ញុំដឹងថាខ្ញុំលួចផ្ទះបងបងធុញថប់នឹងខ្ញុំណាពេលនេះសូមប្រាប់ឲ្យច្បាស់មិនឲ្យបងឃើញមកទៀតឡើយពេលដេកគុកខ្ញុំសងខំថាខ្ញុំនឹងលែងខ្វល់លែងគិនលែងមានអ្នករំខានចិត្តលែងស្ទើបានទៅលួចហើយតែខ្ញុំគិតខុសទាំងអស់ខ្ញុំត្រូវពីនៃឥតស្បាយកែងឆេះមនុស្សជង្គង់ស្គាល់អស់ហើយស្គាល់អស់ក្នុងនាមចោលដេកគុកយ៉ាងសង្ហា អូចោលមកអូចោលមក អីគេហូឲ្យចៅយើងចៅយើងមានសង្ឃឹមហើយបងប្អូនបើយើងចៅចៅគាត់ទៅហូចង់ទៅលួច ជោគជ័យចោលអើយ បាទហើយបត់នេះដែរសូមផ្ញើជូនឲ្យបងបងប៉ូលីសទាំងអស់បាទ ញ៉ាឲ្យប៉ូលីសឈួត អំភ្លីក្បាលអីស្អី ហីគាត់ខំចាប់ខ្ញុំដាក់គុកហ៎ ឈួតចឹងឯង ឯងសបាយណាស់អីអា